ដំបូលខ្មែរផ្ដល់ជូនលោកអ្នកទាំងគុណភាពនិងសោភ័ណភាពកប៉ាល់ដឹកប្រេងបុកផែប្រេងបាក់ស្លាប់កម្មករម្នាក់នៅស្ទឹងហាវកប៉ាល់ដឹកប្រេងមួយគ្រឿងបានបុកផែប្រេងស្ថិតនៅតំបន់ស្ទឹងហាវកាលពីល្ងាចថ្ងៃម្សិលមិញបណ្ដាលឲ្យស្លាប់កម្មករម្នាក់ដែលកំពុងស្ថិតនៅក្នុងបន្ទប់បច្ចេកទេសបើតាមមន្ត្រីនគរបាលថាកាលពីវេលាម៉ោងប្រមាណ4ល្ងាចថ្ងៃទី29មីនាម្សិលមិញកប៉ាល់ដឹកប្រេងរបស់ក្រុមហ៊ុនមួយបានបើកចូលចតនៅផែប្រេងស្ថិតនៅក្នុងស្រុកស្ទឹងហាវដើម្បីផ្ទេរប្រេងតែខណៈនោះក៏បានជ្រុលទៅបុកផែបណ្ដាលឲ្យបាក់អស់ជាង100ម៉ែត្រដែលក្នុងនោះក៏បានធ្វើឲ្យបន្ទប់បច្ចេកទេសធ្លាក់ចូលទៅក្នុងទឹកសមុទ្របណ្ដាលឲ្យកម្មករម្នាក់ស្ថិតនៅក្នុងបន្ទប់នោះស្លាប់រីឯកម្មករផ្សេងទៀតបានរួចផុតពីគ្រោះថ្នាក់បន្ទាប់ពីមានការជួយសង្គ្រោះភ្លាមៗពីអ្នកដែលស្ថិតនៅកន្លែងកើតហេតុទោះជាយ៉ាងណាក៏ដោយមកទល់នឹងព្រឹកថ្ងៃទី30មីនានេះគេក៏មិនទាន់រកឃើញសាកសពកម្មករដែលបានបាត់ខ្លួនទៅជាមួយទូបច្ចេកទេសនៅក្នុងសមុទ្រនោះនៅឡើយទេហើយនៅកន្លែងកើតហេតុនៅព្រឹកមិញគេក៏បានឃើញមានវត្តមានព្រះរាជអាជ្ញាខេត្តព្រះសីហនុអភិបាលរងខេត្តព្រមទាំងសមត្ថកិច្ចមួយចំនួនចុះទៅពិនិត្យកន្លែងកើតហេតុផងដែរដោយមិនអនុញ្ញាតឲ្យក្រុមអ្នកកសែតចូលជួបនោះទេ។